ចាសសូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់នៅរាល់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គមយូធូបទាំងអស់គ្នាថ្ងៃនេះ Channel យើងខ្ញុំបាននាំមករងប្រិយមិត្តមកជួបនៅអត្ថបទព័ត៌មានមួយមានចំណងជើងថាតារាចម្រៀងឆនសុវណ្ណរាជជូនពរអ្នកម្ដាយរបស់លោកឲ្យមានសុខភាពល្អឡើងវិញក្រោយពេលវះកាត់បានជោគជ័យតែមុននឹងជួបដល់អត្ថបទព័ត៌មាននេះកាន់តែលម្អិតសូមប្រិយមិត្តមេត្តាជួយចុច Subscribe និង Like Channel យើងខ្ញុំម្នាក់មួយផងចុច Subscribe រួចហើយសូមកុំភ្លេចចុចនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតតារាចម្រៀងលោកឆនសុវណ្ណរាជដែលកាលពីពេលថ្មីថ្មីនេះបានបង្ហោះសារអមរូបភាពរបស់ម្ដាយកំពុងតែសម្រាប់ជាបាលជំងឺនៅមន្ទីរពេទ្យលោកពិតជាមានក្តីបារម្ភខ្លាំងកាលពីម្សិលមិញតារារូបនេះបានបង្ហោះសារជាថ្មីម្ដងទៀតក្រោយពីអ្នកមានគុណរបស់លោកបានធ្វើការវះកាត់ដោយបានជោគជ័យក្នុងសំណេររៀបរាប់យ៉ាងដូចនេះថាការវះកាត់បានជោគជ័យព្រះរស់របស់កូនកូនបានធូរស្រាលហើយសូមអរគុណគ្រប់យ៉ាងនិងសូមអរគុណដល់ពុកម៉ែបងប្អូនមិត្តអ្នកគាំទ្រទាំងអស់គ្នាដែលបានសួរសុខទុក្ខនិងជូនពរអ្នកម្ដាយរបស់ខ្ញុំបាទអរគុណណាស់ដោយឡែកនៅថ្ងៃនេះតារាចម្រៀងដ៏មានប្រជាប្រិយភាពនេះបានបង្ហោះថាព្រះរស់របស់ខ្ញុំបានធូរស្បើយពីជំងឺបន្តិចហើយជូនពរឲ្យលោកឆាប់ជាមានសុខភាពល្អឡើងវិញក្នុងពេលឆាប់ៗនេះសូមអរគុណដល់លោកគ្រូអ្នកគ្រូទាំងអស់គ្នាដែលបានយកចិត្តទុកដាក់ព្យាបាលជំងឺព្រះរស់របស់ខ្ញុំចាអត្ថបទក្នុងព័ត៌មាននេះមានតែប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូមប្រិយមិត្តមេត្តាជួយចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំ Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា